សួស្តីបងប្អូនទាំងអស់គ្នាបាទនេះជាសកម្មភាពបងស្រីមេផ្ទះគាត់កំពុងតែលាងទុកដាក់នៅចានឆ្នាំងបាទធម្មតាបងប្អូនយើងធ្វើហើយយើងលាងទុកដាក់ទៅល្អហើយថ្ងៃនេះផងដែរយើងមានម្ហូបដូចជាអឺត្រីប្រាត្រីប្រាចៀនជួនបាទត្រីប្រាចៀនជួនហើយមួយទៀតយើងស្ងោរត្រឡាចបងប្អូនបាទស្ងោរត្រឡាចនេះឆ្នាំងបងប្អូននេះឆ្នាំងប៉ុណ្ណាណៃបងប្អូនហើយបាទនេះ និយាយទៅអឺគាត់ស្លតម្រូវបុគ្គលិកយើងប្រហែលជា5 10នាក់អីណាបងប្អូនបាទ15នាក់16នាក់ហ្នឹងបងហើយនេះបងស្រីបាទហូចង់ភៅបងប្អូនប៉ុន្តែកវលចូលបងប្អូនអើយពីតឡឹងថ្ងៃហ្នឹងបងបងអូហ្វីសុំខ្លាចហ្នឹងមិនជឿបាទជាមួយអ្នកម្ដាយអរគុណអរគុណបង ហេហេបងណាបាទបាទបងអូនសុំបុកដែរមកបាទអរគុណ។